មានអ្នកបានក្បែរខ្លួនលែងបារម្ភពីបញ្ហាជំងឺផ្សេងផ្សេងមានដូចជា stress ធុញថប់ផ្ដាសាយអាឡែស៊ីខ្ញុំចូលចិត្ត Imbus បាទវិលមកឯរឿងលូស្ទះវិញម្ដងអលោកស្រីប្រិមត្តទូរទស្សន៍គឺថាលូស្ទះនៅស្ទះនៅតែស្អុយស្អុយនៅតែស្ទះស្ទះនៅតែលូដដាស្អុយដដាជីកលូបាទកាយដីស្ទះលូឥឡូវស្ទះលូស្អុយនឹងគ្មានដំណោះស្រាយទាំងអ្វីតបតែសោះតែសូមលោកកែវរដ្ឋាជម្រាបជូនព្រមទៀតបាទយ៉ាងម៉េចដែរបាទអរគុណលោកកញ្ញូបានអនុញ្ញាតឲ្យខ្ញុំឡើងបកស្រាយបាទមានបានថ្ងៃនេះតើតើនឹងរឿងនេះគឺថាជាបរតគាត់អ៊ូលទាំខ្លាំងណាស់មកដល់ពេលនេះលូបានដាក់ហើយតែហេតុអីនៅតែស្អុយបាទនៅតែស្អុយដដែលមិនទាន់ដាក់ទេរេគាត់ជីកទៀតដាក់ហើយដាក់ហើយលោកយុដាក់ហើយដាក់ហើយប៉ុន្តែអត់មានច្រកចេញអត់មានច្រកចេញដល់ខ្ញុំបានទៅជួបលោកពូចៅសង្កាត់ទឹកល្អ3នោះគាត់បានបញ្ជាក់ហើយគាត់ថាអត់មានច្រកចេញកៅពីកន្លែង SPK ទេមានតែច្រកនោះមួយទេអញ្ចឹងគាត់ថាបើសិនជាអត់មានដំណោះស្រាយគាត់នឹងសនុំពរទៅជាបរដ្ឋឲ្យជួយប្តិតមេដៃស្នើទៅអាជ្ញាធរខណ្ឌថែមទៀតដើម្បីឲ្យគាត់ជួយសម្រួលរឿងហ្នឹងអញ្ចឹងបន្ទាប់ពីជួបគាត់ហើយគាត់ក៏សូមសនុំពរដល់កន្លែង SPK នោះសូមឲ្យលោកយកយល់ដល់អាជ្ញាធរសង្កាត់ផងសូមឲ្យធ្វើម៉េចឲ្យមានច្រកចេញកុំឲ្យនៅស្ទះស្អុយមិនត្រឹមតែជាបរិបទជាង10កុសានៅខាងមុខនោះទេគឺកុមារកំព្រានៅខាងក្នុងនោះក៏ស្អុយដែរគេហៅថាកុលា4បាទយកបាទប្រិយមិត្តទស្សនិកជនគេថាកុលា4នោះគឺសុទ្ធសឹងតែជាកុមារកំព្រាដែលរស់នៅក្នុងទីនោះបាទអញ្ចឹងលោកចៅសង្កាត់ថាសូមឲ្យខាង SPK ហ្នឹងមេតាយកយល់ដល់អាជ្ញាធរសង្កាត់ធ្វើយ៉ាងម៉េចពន្លឿននៃការទម្លុះលូដើម្បីឲ្យច្រកចេញឆាប់ដើម្បីបាត់អាជាតិស្អុយនឹងពីជីវរដ្ឋទាំង10គ្រួសារជាងនឹងក៏មកកំព្រានៅទីនោះប៉ុន្តែខ្ញុំបានទៅជួបខាង SPK ហើយគេអត់ហ៊ានឲ្យខ្ញុំថតខ្ញុំសុភីអីទេគេគាត់ណាប់ដល់យោបល់ថាដីដែលនៅកន្លែង SPK នោះគឺជាដីរបស់ក្រសួងសង្គមកិច្ចហើយខាង SPK នឹងធ្វើសំណើទៅក្រសួងសង្គមកិច្ចតាមរយៈលោកប្រធាននៅប្រទេសបារាំងបាទប៉ុន្តែប្រធានដែលគ្រប់គ្រងនៅខ្មែរនេះអត់មានសិទ្ធិទេបាទនឹងអញ្ចឹងអត់មានសិទ្ធិទេអញ្ចឹងសូមឲ្យប្រិមត្តទូរទស្សន៍ខ្ញុំមេត្តាជ្រាបពីព័ត៌មាននេះហើយសូមកុំឲ្យចោទទៅលើអាជ្ញាធរសង្កាត់ខ្លាំងពេកពីព្រោះសង្កាត់គាត់បានឲ្យក្រុមហ៊ុនមួយនោះដាក់រួចហើយប៉ុន្តែគ្មានច្រកចេញគឺមានតែមួយគឺ SPK បាទបាទលោករដ្ឋាបានសម្ភាសផ្ទាល់ជាមួយនឹងលោកចៅសង្កាត់ដែរទេហើយតើខ្លឹមសារនៃកិច្ចសម្ភាសនោះគាត់បានមានប្រសាសន៍យ៉ាងម៉េចទេអាចឲ្យប្រិមិត្តយកបាទបានលោកកតង់ហ្នឹងហើយបាទទស្សនវិជ្ជាគឺថាគាត់បានសុំការយោគយល់ពីជាបរិវត្តផងដែរពីខាងអង្គការ SPK នោះផងដែរបាទអញ្ចឹងសូមចែកទេសចាក់ប្រសាសន៍គាត់ទាំងស្រុងបាទសូមជើញខ្ញុំជាចៅសង្កាត់ទឹកឡោទី3បាទខ្ញុំជាខៀងពាក់ព័ន្ធទៅនឹងបញ្ហាដាក់លូនៅតាមរបងផ្លាប់ទី4ដែលជាមជ្ឈមណ្ឌលកុមារកំព្រានោះកន្លងមកយើងបានឲ្យក្រុមហ៊ុនបានដាក់រួចរាល់ហើយក៏ប៉ុន្តែវាពាក់ព័ន្ធទៅនឹងច្រកបង្ហូរទឹកចេញបាទច្រកចេញយើងសិក្សាទៅគឺថាវាមានតែច្រកមកខាងមជ្ឈមណ្ឌលផ្លាប់ទី4នឹងណែអស្តេកាហើយក្រុមមកខាងអស្តេកាគាត់ជំទាស់តែអ្វីដែលយើងចង់បាននេះគឺសូមឲ្យសំណពរខាងអស្តេកាគាត់មេត្តាធ្វើយ៉ាងម៉េចស្រួលបាទស្រួលក្នុងការដាក់នេះឲ្យរួចរាល់ដើម្បីជៀសវាងការលិចលង់ឬក៏ការបង្ហៀទឹកមកស្អុយអាចថាប៉ះពាល់ដល់កុមារនៅតាមមជ្ឈមណ្ឌលទាំងអស់នោះផងក៏មានឬក៏ថាអាចប៉ះពាល់ដល់ផ្លិនដល់ផ្ទះប្រជាពលរដ្ឋមួយចំនួនដែលនៅតាមរបងមជ្ឈមណ្ឌលកលាទី4របស់យើងនឹងអញ្ចឹងទេនៅពេលនេះគឺខ្ញុំសូមសនពឲ្យខាង SPK មេតាជួយសហការជាមួយអាជ្ញាធរបាទជួយសហការជាមួយអាជ្ញាធរដើម្បីដាក់នឹងឲ្យធ្វើយ៉ាងម៉េចកុំឲ្យមានផ្លិនជះទៅលើកុមារតូចក៏មានកុមារខំធំក៏មានដែលនៅកំពុងរៀននៅអីនៅក្នុងមកជំទល់អស់នេះបាទគឺមានយោបល់ប៉ុណ្ណេះបាទតិពន់ទៅបញ្ហានឹងដែរគឺក្នុងនាមខ្ញុំអាជ្ញាធរគឺសូមសនពរប្រជាពលរដ្ឋដែលបងប្អូនដែលរស់នៅតាមប្របរបងនឹងថាមេត្តាអព្យាស្រ័យដោយការដំណោះស្រាយរបស់អាជ្ញាធរនឹងវាមានការយឺតយ៉ាវដូច្នេះអាជ្ញាធរព្យាយាមដាក់
ឲ្យបានហើយដោយសារគម្រោង2020នេះគឺសង្កាត់របស់យើងនេះគឺចាក់បេតុងនឹងតាមបដោយនឹងទៀតតាមផ្លូវនឹងទៀតដូច្នេះបើសិននេះក្នុងករណីថាយើងរកច្រកចេញមិនបានគឺពាក់ព័ន្ធទៅនឹងអាគម្រោងរបស់យើងនឹងទៀតប៉ុន្តែគេជឿជាក់ថាខាងមជ្ឈមណ្ឌល SPK ហ្នឹងគឺគាត់នឹងអាចថាប្រកព្រៀងគ្នាហើយបាទសូមសំណពរឲ្យប្រជាពលរដ្ឋនឹងមានថាយកជលដល់សង្កាត់ផងបាទដោយសារកើការដំណោះស្រាយនេះវាយឺតយ៉ាវបាទបាទអស់លោកស្រីគឺថាលោកពូចៅសង្កាត់ទឹកល្អ3ក៏បានបញ្ជាក់ដែរថាបើសិនជា SPK គាត់បានអនុញ្ញាតឲ្យច្រកលូទឹកស្អុយនោះចេញបានគាត់នឹងចាក់សាបចាក់បេតុងពីលើលូនេះទេលោកកញ្ញាដើម្បីឲ្យជាប្រវត្តិកន្លែងនោះដូចជាផ្សារកមួនដែរគាត់លក់ដូរនៅអែបលបងកាឡាបហ្នឹងអញ្ចឹងអត់មានក្លិនស្អុយទេហើយមួយទៀតគាត់ក៏បានបញ្ជាក់ដែរថាឥឡូវនេះមិនថានិយាយមិនជាមួយ SPK ទេលោកកញ្ញាអញ្ចឹងហើយប្រិយមិត្តទស្សនិកជនខ្ញុំចេះតែចោទគាត់ពេលខ្លះក៏គាត់លំបាកដែរបាទសូមជម្រាបប្រិយមិត្តឲ្យបានជ្រាបក៏ដូចជាបងប្អូនអ្នកដែលបានតាមដានជាពិសេសអ្នកដែលនៅភូមិផងរបងតែមួយនៅកន្លែងលូទឹកសយខ្ញុំបានចុះទៅអង្កេតច្បាស់លាស់ហើយឥឡូវចៅសង្កាត់ធម្មតាតាបានលូទៅស្អាតចាក់នឹងខ្ញុំគ្រប់គ្រងហើយប៉ុន្តែប្រជាពលរដ្ឋសុំប្រជាពលរដ្ឋដែលស្នាក់នៅជុំនឹងកន្លែងហ្នឹងគាត់មិនចង់ឲ្យមានផ្សារនៅកន្លែងហ្នឹងទេសង្កាត់ចៅសង្កាត់ក៏ចង់មានដំណោះស្រាយដែរប៉ុន្តែពួកគាត់អត់ទៅអត់មានដំណោះស្រាយអីក្រៅពីឲ្យអាជ្ញាធរមូលដ្ឋានខណ្ឌទៅដោះស្រាយទេទី3រឿងដែលប្រជាពលរដ្ឋអះអាងថាបើខាងដីស្អី SPK អញ្ចឹងខាង SPK លើបាទ SPK ប៉ុន្តែនៅការក្រោមការគ្រប់គ្រងរបស់ក្រសួងសង្គមការិច្ចបាទសង្គមការិច្ចអញ្ចឹងឥឡូវសង្ឃឹមថាក្រសួងសង្គមការិច្ចនឹងអនុញ្ញាតសម្បទានឲ្យដំណោះស្រាយនឹងបញ្ចូលលូវាអីប្របាក់នៅក្នុងលូតើមានឲ្យអ្នកឯងស្អុយណាគាត់តែគាត់តែរួមតើអ្នកឯងអះអាងអ្នកឯងជាបរទេសដែរអ្នកឯងសុំដីរត់ជួលដីរត់ដែរតើចឹងដោះស្រាយគ្នាខ្ញុំសង្ឃឹមថាអឺបងប្អូនត្រូវតែដោះស្រាយជូនគាត់ជាពិសេសលោកបរទេសជនជាតិបារាំងដែលជាប្រធានអង្គការនោះសង្ឃឹមថាលោកនឹងជួយដោះស្រាយបើមិនដោះស្រាយខ្ញុំនៅតែផ្សាយរហូតអរលោកលោកស្រីនៅនាងកញ្ញាពលមាននឹងសូមឲ្យបងប្អូនតាមដានបន្តទៀត